សួស្តីបងប្អូនសូមស្វាគមន៍ការវិលត្រឡប់មកកាន់ថ្នាក់រៀនរបស់យើងវិញអញ្ចឹងដូចលោកគ្រូបានប្រាប់នៅក្នុងមេរៀនអញ្ចឹងគឺសប្តាហ៍នេះលោកគ្រូនឹងមានលំហាត់អនុវត្តឲ្យបងប្អូនទាំងអស់គ្នារៀនអនុវត្តនៅក្នុងកម្មវិធី Excel អញ្ចឹងដើម្បីធ្វើការបើកនៅកម្មវិធី Excel បានណាលោកគ្រូប្រាប់មើលនៅលើ desktop របស់យើងទាំងអស់គ្នានេះបងប្អូនមើលនៅលើ desktop ទាំងអស់គ្នាហ្នឹងរកមើលកម្មវិធី Microsoft Excel ដែលមានរូបរាងអក្សរ X បែបនេះណារូបរាងអក្សរ X បែបនេះឬក៏វិធីសាស្ត្រមួយទៀតគឺយើងអូសម៉ៅមកខាងស្ដាមនេះអូសម៉ៅយើងមកខាងស្ដាមគេអត់ចេញទេនេះចេញហើយយើងយកពាក្យថា Excel យើងវាយពាក្យ Excel យកតែម្ដងនេះយើងវាយពាក្យ Excel ចឹងមកបន្ទាប់មកយើងចុចលើកម្មវិធី Excel នេះតែម្ដងហ្នឹងរបៀបបើកណាអូខេនេះចឹងរបៀបបើកហើយដើម្បីយើងអាចបើកកម្មវិធី Excel យកមកអនុវត្តធ្វើលំហាត់អនុវត្តឲ្យលោកគ្រូបានហើយនេះហើយគឺជាលំហាត់អនុវត្តដែលលោកគ្រូឲ្យបងប្អូនទាំងអស់គ្នាធ្វើលោកគ្រូដោយលំហាត់នេះគឺទាមទារឲ្យយើងធ្វើការវាយទិន្នន័យសិស្សចូលឬក៏វាយ data របស់សិស្សចូលព័ត៌មានរបស់សិស្សចូលនៅក្នុងកម្មវិធី Excel ដោយនៅក្នុងប្រអប់ទី1គឺលោកគ្រូឲ្យបងប្អូនទាំងអស់គ្នាធ្វើការ merge cell មានថាកាត់ប្រអប់ទាំងអស់គ្នាឲ្យបងប្អូនទាំងអស់គ្នាកាត់ប្រអប់ទាំងអស់ហ្នឹងឲ្យវាคล้ายទៅជាប្រអប់តែមួយទី1ណាទី2ឲ្យបងប្អូនធ្វើការវាយបញ្ចូលនៅN0 លេខ1ដល់លេខ5ឈ្មោះគាត់ភេទអាយុហើយនឹងថ្នាក់របស់គាត់បន្ទាប់ពីយើងវាយរួចហើយគឺយើងធ្វើការកំណត់នៅ alignment មានន័យថាកំណត់ការសរសេរពីឆ្វេងមកស្ដាំការកំណត់នៅចំកណ្ដាលគឺបងប្អូនត្រូវមើលទៅតាមលំហាត់របស់លោកគ្រូបានដាក់ឲ្យក្រោយពេលដែលបងប្អូនបានអនុវត្តចប់ឬក៏ពេលដែលបងប្អូនបានធ្វើហើយចប់គឺបងប្អូនគ្រាន់តែធ្វើការថតមានន័យថាថតនៅយកទូរស័ព្ទឬក៏យកអីក៏បានដែរយកមកថតនៅលើកិច្ចការរបស់បងប្អូនដែលបានធ្វើហើយបែបនេះបន្ទាប់មកយកអ្វីដែលបងប្អូនបានថតហ្នឹងយកមក submit ឲ្យលោកគ្រូនៅក្នុង classwork ណាលោកគ្រូបញ្ជាក់ម្ដងម្ដងទៀតលោកគ្រូនឹងឲ្យគំរូទៅបន្ទាប់មកបងប្អូនធ្វើការអនុវត្តឬក៏ធ្វើការបង្កើតនៅ file មួយនេះឲ្យលោកគ្រូណាបង្កើតពេលបងប្អូនបង្កើតហើយបងប្អូនយកទូរស័ព្ទដៃយកមកថតហើយចាំ send ឬក៏ submit ឲ្យលោកគ្រូនៅក្នុង classwork អូខេអញ្ចឹងលំហាត់របស់យើងគឺមានប៉ុណ្ណេះគឺអត់អីច្រើនទេធម្មតាដោយសារតែយើងអត់តបានសិក្សាពីកម្មវិធី Excel ហ្នឹងស៊ីជម្រៅហ្មងទេអញ្ចឹងលំហាត់ក៏ទៅតាមមេរៀនរបស់យើងដែរណាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចធ្វើបានបន្ទុកច្រើនដោយសារតែលំហាត់អនុវត្តនេះលោកគ្រូយកទៅដាក់បន្ទុកផងដែរណាលោកគ្រូបញ្ជាក់ឡើងវិញធ្វើឲ្យបានទាំងអស់គ្នាអរគុណច្រើនសង្ឃឹមថាយើងនឹងបានប្រគល់កិច្ចការនឹងឲ្យគ្រូវិញបាយបាយ